ស្បៀងនិងកសិកម្មគឺជាចំណុចស្នូលនៃដំណោះស្រាយសម្រាប់បញ្ហាប្រឈមជាច្រើនដែលពិភពលោកកំពុងជួបប្រទះនាពេលបច្ចុប្បន្ន។ការចិញ្ចឹមសត្វអាចជួយបង្កើនជីវិតឲ្យកាន់តែប្រសើរឡើងសម្រាប់មនុស្សរាប់ពាន់លាននាក់។ទោះជាយ៉ាងណាក៏ដោយគោលនយោបាយនិងការអនុវត្តការចិញ្ចឹមសត្វចាំបាច់ត្រូវតែរួមបញ្ចូលជាមួយយុទ្ធសាស្ត្រអភិវឌ្ឍប្រកបដោយចីរភាព។យើងរួមគ្នាទាំងរដ្ឋាភិបាលសហគមន៍អន្តរជាតិវិស័យឯកជនកសិករនិងភាគីផ្សេងៗទៀតយើងអាចធានាបាននូវកំណើនប្រកបដោយនិរន្តរភាពសង្គមសេដ្ឋកិច្ចនិងបរិស្ថានយើងអាចលើកកម្ពស់ទីផ្សារការចិញ្ចឹមសត្វយើងអាចធ្វើឲ្យប្រកបថាផលិតផលសត្វមានសុវត្ថិភាពយើងអាចទប់ស្កាត់និងឆ្លើយតបទៅនឹងភាពអាសន្នពាក់ព័ន្ធនឹងការចិញ្ចឹមសត្វយើងអាចលើកកម្ពស់ការអនុវត្តល្អបំផុតសម្រាប់សុខភាពនិងសុខុមាលភាពសត្វយើងរួមគ្នាយើងអាចផ្លាស់ប្តូរវិស័យចិញ្ចឹមសត្វប្រកបដោយនិរន្តរភាពនិងរួមចំណែកដល់គោលដៅអភិវឌ្ឍប្រកបដោយចីរភាព។